Hello សួស្តីប្រិយមិត្តអស់គ្នាយើងត្រឡប់មកជាមួយនឹងវីដេអូហ្គេមថ្មីរបស់ខ្ញុំបាទ V Pro ជាមួយនឹង Voice Horror Game ខ្ញុំមិនដឹងថាខ្ញុំអានខុសឬត្រូវអ្នកទាំងអស់គ្នាបាទពាក្យហ្នឹងប្រហែលជាអានថាខ້ອຍមើលទៅបាទហើយហ្គេមនេះផងដែរគឺយើងដើរតួជាអ្នកលក់នំនៅក្នុងភូមិមួយបាទហើយហ្គេមនេះគឺកំពុងតែល្បីមែនទែនអ្នកទាំងអស់គ្នានៅក្នុង HIO IO បាទអញ្ចឹងកំពុងល្បីខ្លាំងហើយខ្ញុំធ្លាប់លេងហ្គេមស៊េរីអញ្ចឹងពីមុនមកតែខ្ញុំលេងនៅក្នុង Channel ផ្សេងអញ្ចឹងណាហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាក៏ដូចជារង់ចាំវីដេអូខ្ញុំបាទ V Pro បាទបងប្អូនខ្ញុំពិតជានិកបងប្អូនទាំងអស់គ្នាមែនទែននៅក្នុង Channel V Pro នេះបាទអញ្ចឹងយើងត្រឡប់មកវិញហើយអ្នកទាំងអស់គ្នាខ្ញុំត្រៀមជាមួយនឹង Spider-Man ហើយនឹង Ark Survival ជូនអ្នកទាំងអស់គ្នាហើយអញ្ចឹងកុំភ្លេច Subscribe កុំភ្លេចបើករូបកណ្ដឹងផងខ្ញុំនឹងចាញ់វគ្គបន្តហើយយើងនឹងមានអីថ្មីថ្មីបន្តទៀតអ្នកទាំងអស់គ្នាហើយខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាជាមួយនឹងគម្រោងរបស់ខ្ញុំដែលខ្ញុំបានធ្វើការរៀបចំមកហើយអ្នកទាំងអស់គ្នាឃើញបាត់ខ្ញុំបាត់អីគឺខ្ញុំមានគម្រោងរបស់ខ្ញុំហើយខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាក្នុងពេលឆាប់ៗនេះបាទអញ្ចឹងកុំភ្លេចតាមដានជាមួយវីដេអូនៅក្នុង Channel V Pro ហើយកុំភ្លេចចូលក្រុម Telegram របស់ខ្ញុំអ្នកទាំងអស់គ្នាខ្ញុំនឹងភីនដាក់ឲ្យនៅខាងក្រោមហើយខ្ញុំនឹងធ្វើការ giveaway ជូនគ្នាយើងប្រចាំខែនិយាយទៅដូចខ្ញុំបានសន្យាអញ្ចឹងខ្ញុំអត់មានអីច្រើនតែខ្ញុំចង់ giveaway ចែកជាមួយនឹងបបិសោតជាមួយនឹងរបស់អនុស្សាវរីយ៍ជូនគ្នាយើងអញ្ចឹងណាអញ្ចឹងក៏ភ្លេចលីងខ្ញុំមានដាក់នៅខាងក្រោម Alright អញ្ចឹងកុំឲ្យខាតពេលវេលាយូរ Let's do this ថ្ងៃទី1អូហ្គេមនេះ smooth ល្អមែនបាទ Alright បងថា smooth ទៀតខ្សែកៅហើយ trash Alright we got a knife អូយើងដើរទួចអូ wait អានេះស្តៀងជាមួយនឹង wait ដូចស្តៀងជាមួយនឹងហ្គេមដែលខ្ញុំលេងថ្ងៃមុននេះចង់ភ្លេចទៀតអ្នកគេ Hello Hey kid អូមេយើងតេមកអ្ហ Michael ហី Michael ដូច GTA 5វិញ Just want to say good luck on your first day all right ចឹងគាត់ជូនពរយើងពេលយើងថ្ងៃចូលធ្វើការដំបូងចឹងអ្នកដែលធ្វើការពីមុនហ្នឹងគឺធ្វើការបានយូរទេចឹងគាត់សង្ឃឹមថាយើងធ្វើការបានយូរមែនអូHe was reporting some paranormal activities in the area ចឹងគាត់ធ្វើការកន្លែងនឹងបានយូរដោយសារតែមានជាមួយនឹងសកម្មភាពចម្លែកកើតឡើងនៅក្នុងតំបន់ហ្នឹងមែន And one day he just stopped working the stop show to work ចឹងថ្ងៃក្រោយមកគឺគាត់អត់បានធ្វើការនៅកន្លែងហ្នឹងគឺបាត់ឈឹងហ្មងបានបាត់ដំណឹងគាត់ឈឹងចឹងគឺយើងអត់ដឹងថាគាត់កើតអីទេមេយើងចឹងគាត់បានប្រាប់យើងចឹងបាទអូគាត់បានទៅសេសបុតដាក់នៅលើជាងប៉ុន្តែមិនបាច់ខ្វល់វាទេអញ្ចឹងបើចង់ត្រូវការជំនួយគឺអាចមើលទៅលើ recipe បានគឺមីនុយ cookbook on the table okay អាចមើលសៀវភៅចំណាំហូបបានធ្វើនំធ្វើអីចឹងណា if you need any ingredient there is always more in storage room អញ្ចឹងបើសិនជាត្រូវការគ្រឿងផ្សំឯងអាចទៅមើលកន្លែងបន្ទប់ដាក់បន្ថែមបានបន្ទប់ដាក់ឥវ៉ាន់ដាក់អីចឹងណាអញ្ចឹងហាងរបស់យើងម៉ោង12បិទ don't forget to lock the door what why បើសិនជាការងារនឹងប្រាប់ខ្ញុំមុនពេលខ្ញុំមកចូលធ្វើការក៏ខ្ញុំមកដែរពីព្រោះដល់ម៉ោង12គេឲ្យយើងបិទទ្វារហើយ complete បិទទ្វារគេឲ្យយើងបិទហាងហើយ complete បិទទ្វារផងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាហ៊ានទេមែនអញ្ចឹង complete comment នៅខាងក្រោមម្នាក់មួយហ្វានីសដេសហើយ power outlet អូខេអានឹង power generator យើងនៅកន្លែងហ្នឹងណាមានស្រាមានសូដាអ្នកគូដាំ Who are you? Hello. Hello, Ming. Hey. Let's see you around here. Okay, ខ្ញុំទៅមកទេ។បាទខ្ញុំទៅចូលធ្វើការថ្ងៃហ្នឹង។ Okay, អញ្ចឹងគាត់ម្នាយមកពេលយប់នេះទាំងអស់គ្នាក៏កម្រចេញពេលយប់ណាស់ហើយយើងតំបន់ហ្នឹងវាស្អីម្យ៉ាងហ្មង។តែគាត់ដោយសារគាត់ hell wage. Can you get me one plain hot? Okay, គាត់ចង់បាន hot dog ញ៉ាំ។That's okay. All right, wait. Open cookbook. Cut hot dog. Cutting board require burger, coffee, grill. All right, អញ្ចឹងដើម្បីធ្វើ hot dog បានគឺត្រូវការ hot dog, bread ហើយនឹង spaghetti. Hey, spaghetti គេថាម៉េចវិញ? spaghetti នេះ. យើងយកទៅណា. នេះ hot dog.ยังมีหนมปังอะไรมื้อเนี่ยทั้งอ๊อกนี่มีฮอทดอกแห่ใช้ฮอทดอกมื้อซั่นมาอ้อนี่อะไรฮอทดอกนี่ตู้ទៅវាมัน
ជាចាំទៅគឺគេញ៉ាំទូទាំងពិភពលោកតែសំខាន់នៅយើង hot dog ទិញពីចិនទេអីកុំញ៉ាំប្រទេសប្រាសបងប្អូនព្រោះដូចយើងនឹងស្រាប់ឯរបស់ចិនណាវ៉េតអានេះយើងគួរធ្វើម៉េចអឺបោះចោលទេមែនអត់អូកាត់ចឹងហ្មងអូយកនំប៉័ងដាក់ hot dog អត់ហើយអូដាក់ចូលហើយអឺចាយទៅការ hot dog ចំនួនប៉ុន្មានដុំណែមិនមកឆ្លើយយ៉ាងភ្លៀងឡើយយើងដាក់នំប៉័ងដាក់ឲ្យដាក់ស្ពៃចូលហើយស្ពៃអត់តន់លៀងទឹកទេស្ពៃនឹងសង្ស័យគេដាក់ជីជីធម្មជាតិទេអ្នកទាំងអស់គ្នាដែលចេញពីគូមនុស្ស Alright I'm sorry about that sorry wait អត់មានទឹកលៀងទេចៃអើយអានេះ Come on let me clean this whatអូចិត្តអត់បានលៀងឯចៃហើយយកលៀងយកដាតលៀងខ្លួនឯងខ្លះអូខេបានហត់ដកមួយអូ it's raw អឺនំប៉័ងឆៅអ៊ុយអូផ្លិចដុតចៃអូសុំតោសសុំតោវាជាថ្ងៃដំបូងរបស់យើងវាមិនណែពីណាគេល្អ perfect ទេអ្នកទាំងអស់នឹងជប់ទឹកចូលធ្វើការអូគាត់ហាមអត់ជេរខ្ញុំទៀតអូខេសុំតោអូយកហៃអូខេហេប៉ុន្តែឆៅមិនគាត់ស៊ីអស់ចឹងស៊ីអស់បាត់ហើយនោះចែបើដឹងឆៃចឹងចែស៊ីអីចែចែបើដឹងឆៃចឹងបងព្រមឲ្យខ្ញុំវិញហាត់ខ្ញុំហ៎ខ្ញុំមានលុយណាសងមេខ្ញុំឯណាកន្លែងដុតអូនេះកន្លែងគេឆុងខ្វេដែរខ្វេទៅក្រាបនឹងណាអូនេះនេះនេះវ៉េតលឺសលេងហ្គាសហ្នឹងដុតវាមិនឈប់មិនចាំតែទេអូក្រៀលអានេះសង្ស័យត្រូវយក hot dog យកទៅដុតសិនណាអើមែនយក hot dog ដុតសិនតែមិនត្រូវអូខាតចុយមែនចាប់ដើមថ្ងៃធំខាតអឺអានេះធ្វើម៉េចទៅខ្ញុំអឺមានបោះចោលអឺអញអើយអូចាំមើលមេជេបោះចោលចុយមែនថ្ងៃដំបូងអត់ទេយ៉ាងច្រើនគឺកាត់បាក់ខែអញ្ចឹងសិនតែប៉ុន្តែដល់ពេលថ្ងៃក្រោយមកគឺយើងនឹងល្បីបានយើងល្បីឈ្មោះយើងនឹងអាចអូខ្លោចចុយហកដកខ្លោចបាត់ហើយមិនដឹងហ៎អឺខ្លោចហ៎ខ្លោចគេញ៉ាំមិនដឹងដែរស៊ីនឹងខ្លោចហ្នឹងសិនទៅញ៉ះជួយកបិតមកជាប់នឹងដៃហ្នឹងអញ្ចឹងអោNo. អូចៃនេះចៃចៃមកមកចៃញ៉ាំសិនទៅអូយខ្ញុំមែងចេះខ្ញុំងាប់ហើយហើយធ្វើមិនដើម្បីដុតឲ្យឆ្ងាញ់ទៅមើលខ្ញុំមិនដែរប្រឡងMaster Chef ផងអូខ្ញុំមានលុយសងគេទេហើយធ្វើមិនបានដល់ទៅវាឆ្អិនអូយើងដាក់ម៉ៅអូខេខុកចេញប៉ុននេះអូរ៉ៃហតដកដូចហតដកឆ្លងដែរតាអូខេអូអស់ស្ពៃក្តោបអស់ស្ពៃក្តោបម្ដុំមកទៅចៃនេះចាប់ហ្នឹងយកហីអត់ជាស្ពៃក្តោបទេហីអូអត់ជាស្ពៃក្តោបទៀតខាតចុយម៉ែជាពេលនេះត្រូវមកស៊ីបាន4ដងមកចំណេញលើកោកមកហីបើអត់យកទៅមិនស៊ីមកគេទៅអស់ទៅអីស៊ីអស់ណោះអីមកចោលទេចៃយកបោះចោលហ៎ចៃមិនសុំវិញបានណាចៃអូអញចូលដើមមកខាត់ចង់ភ័យរៀលហ្នឹងថ្ងៃ Thank you very much it looks delicious all right Thank you wait យើងបានលុយអីប៉ុន្តែឆែដាច់ភ្លើងអុយនេះអូវាភ្លៀងហ៎ភ្លៀងហើយឆ្លងភ្លើងដាច់ភ្លើងបាត់បើកភ្លើងខ្មោចមើអូខ្មោចលេងយើងអ្នកទាំងអស់គ្នាអូ no ចឹងហើយបានអាមួយនោះវាអត់ធ្វើការកន្លែងនឹងខ្មោចលងវាបិទឌីសង់ទ័រអានេះមិនមែនឆ្លងចរន្តទេគឺមានអ្នកចុចបិទហ្មងណាគេមកទិញអី
ចាប៉ែកហ្នឹងឯងមិញខ្វាយខ្វាងដូចគ្នា What Table Burger ជាមួយនឹង cheese ហ៎ដាក់ប្រហុកមក cheese ហ្នឹងប្រែតែប្រហុកមែន cheese ហ្នឹងបើតាមខ្ញុំរៀនកាលនៅរៀនគ្រូថាប្រហុកហ៎ប្រហុកអុយអុយហ៎ចង់ញ៉ាំមែនអូខេប្រហុកហ្នឹងយើងត្រូវកាត់ចំហុយអត់ What's this អានេះគេដាក់ Burger មែន cheese ហ្នឹងណា cheeseចាំបន្ទប់នោះមានអីអាបាត់ទ្វារអត់សូវស្រួលមែនឈីយត់ណាដាក់លើសិនមកឈីសិនឈីដាក់អូតូមកយើងមិនបាច់ដុតទេអ្ហ៎ខាតលុយហ៎ធ្វើការថ្ងៃដំបូងគឺច្បាក់គេចុយគេចាត់វាមកឈីអេឈីអាមើលសិនមកគេដុតអត់បើដុតបើគេឲ្យដុតដុតកើតហើយអាកន្លែងក្តៅស្រាប់មកអត់ដាក់ហេតុដែរណែអឺអត់នំប៉័ងវត្តទេនឹងនំប៉័ងអូខេយកឈីតេហ៎ណាបាញ់ចុះបាត់ក្បត់ទៅណាហើយវត្តចូលទៅក្រោមវត្តហ្នឹងใช่ไหม Burger with cheese cheese เธอไหมจ๊ะอ๋อ Burger นี่จะลองฮอตดอกมั้งจังไงยืนถ่ายค่ะดอท Burger สันดอทสักครับถ่ายค่ะ Burger มันถ่ายค่ะน้ำปังเลยเออพลองทีเดียวฮะ cheese ดักค่ะเต้เวทต่อไปดัก Burger ดักสักโจ้สันไหนแม่เนี่ยดอทสักที่สักนั่นเนี่ยนี่ก็มอบเว้ยอันนี้สายเทียนอันไหนสายพันธุ์ตู้ตะกอมาเถอะนี่จ้ะชัวร์ชัวร์หลักได้อะได้บอกยังจูดตีจะทำหลักได้ยังจูดตีจำได้ปุ๊บกวาดยังชูขอมเนี่ยยังสมโตโอเคเวทจัดจานหน่อยจัดวานเฉยหน่อยจำเพลย์ซะนะอะไรចុះអានេះដាក់រួចបាត់ហើយអូអញខាទៀតហ្នឹងចឹងខ្លោចចុយយ៉ាក់ឡើយអើអានេះរួចអាពីណាគេអ្នកដាក់ចូលហ្នឹងខ្ញុំមានបានដាក់ណាមិញអើជូវ៉ាត់ហើយអូជូណាមកនេះនេះបូហ្វ្រីខ្ញុំឲ្យស៊ីហ្វ្រីអូគាត់ថាស៊ីសាច់ឆៅចុះឲ្យហ្វ្រីអត់ស៊ីទៀតណាភ្លើនមែនមែនថោកណានៅរដ្ឋអាក្រីមានមកក៏12000នេះបើសារសាច់កោម12000វាថាអឺសាច់សាច់មន់សាច់ត្រីបើអីបើក្រសាច់ត្រីបើក្រសាច់មន់ដូចជាតែ8000ទេតែសាច់គោដូចជា12000អូខេដាក់សាច់ចូលដាក់ឈីចូលអូខេនេះចុះមកសងសាច់ដាច់ភ្លើងនេះអញ Let's see where you already you like you more than another guy អូគាត់ថាគាត់ចូលចិត្តយើងគាត់យើងធ្វើឆ្ងាញ់អញ្ចឹងប៉ែនេះក៏ដឹងថារឿងយឺកុំអាកុំអាទៅពូកុំអាកុំអាខ្ញុំសងសួរតែកន្លែងនេះកើតអីដល់ពីមុនណាអូមានធីបអីទៀតអូខេចុះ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 ពូទៅទៅបាត់ហើយថាសួរគាត់ថាកន្លែងហ្នឹងគេមានរឿងអីមិនអ្នកកម្មគេឈប់ធ្វើការអូវ៉េតនេះមាន note He follow me home every night អូអានេះសម្បត្តិអ្នកធ្វើការពីមុនវាបានទុកនៅកន្លែងហ្នឹងហ៎វាគាត់តាមខ្ញុំទៅផ្ទះរៀងរាល់ថ្ងៃ I don't know what to do anymoreOh my god អានេះប្រកាសជាសំដៅទៅលើខ្មោចមកអូយខ្មោចដែលខ្ញុំឃើញហ្នឹងអូចឹងបានខ្ញុំឈប់ធ្វើការ Oh my god អូព្រឺក្បាលប្រាយដឹងចឹងអត់អានសភុទេអត់អះអូនេះ Don't trust him ខ្ញុំទុកចិត្តគាត់ Wait ប្រកាសជាមានស្អីម្យ៉ាងអូខេបើសិនជាយើងចង់រស់យើងត្រូវមើល note game អត់មាន ending ច្រើនទេនៅពីណាគេនេះពាក់សវ៉ែនតាខ្មៅទៀតអាយុឡើងហើយGive me a coffee, burger, and hot dog. Okay, coffee, burger, and hot dog. Alright. Both with only ketchup. Alright. Hurry up. I have place to be. Wait, I want... Kita, don't forget to close the door. You mean man, bag na thuy mien mui de. Kalo mien thuy nap seng.
ណាខាច់ឆាប់ខាច់អីហ្នឹងណាអាហ្នឹងមែននេះស្រាងអីអានោះវិញឆ្លើយដែរហើយឆ្លើយមកអញវាយប្រៅឡើយអញទឹកមកថ្មីអាបើមានស្ដាយអាការងារប៉ុណ្ណេះហាធ្វើ YouTube មួយខែបាន300 400 500ក៏បានដែរហើយសម្ដីហើយត្រូវថារៀងនេះទេអូសំតោខ្ញុំនិយាយក្រោយខ្នងមិញថានិយាយបានល្អនិយាយបានល្អខ្ញុំនិយាយក្រោយខ្នងគេក៏និយាយដាក់មុខគេទឹកមកតេះនេះស្អីមិញត្រូវការ burger មួយទឹកមកតេះជាស៊ីអាក្រក់ម៉េបើកើតដល់សាច់ទៀតហ៎ពីសាច់មិញហាន់ទុកណាជួយរៀបបាត់សាច់នេះចាប់ប៉ែនលួចសាច់យកស៊ីអស់ហ្នឹងមិញសាច់នេះបោះទុកហ្នឹងតាវ៉ារត់រីអីណាអានេះសាច់ហ្នឹងមកមកណែពឺមក12គេឲ្យបិទនេះបិទហាមមក12ហើយតើយកធ្វើម៉េចយ៉ាងបិទកើតឃើញហ៎គេឲ្យបិទនេះធ្វើម៉េចតាណារួយជួយសាច់មកកញ្ចប់ដាក់បានណាមួយដូចបាត់សាច់មកដុំអ្នកទាំងអស់គ្នាអូខ្ញុំទ្រាប់ខ្ញុំចេះគប់ចោលអញ្ចឹងបានអញ្ចឹងណាអ្នកលក់នេះគ្មានណាម៉ៃតិចទេមិនតែម៉ោង12ហីគេឲ្យបាត់ហាងតែនឹងនឹងបាត់វាមិនបើម្ចាស់ហាងតែអត់ចូលទេអូកាន់កវត្តទុកហើយក៏លោកមានបញ្ហាអីហើយកុំឲ្យចិត្តអញណាហែងអូមុតជើងចុយម៉ែលណាដាក់តំតេះអត់ជុកជុកគឺដាក់តំតេះហ្នឹងអូខេឲ្យដាក់ហើយត្រូវCatch up is missing. How? How to put this catch up? Ah. Cái ai đặng môn này? Wait. Nhóm chi nhóm chạc hết ai chạc trồn rồi. Oh, cái ai chọn y, chọn juice. Ah. Ah, xí ai, xí ạ. Ú, chạc lên nhé. Chạc lên nhé.អើអាយអាយសើចងាប់អាចឹងអីចាក់លេងងាញ់ងាញ់ហ៎ងាញ់ងាញ់ហ៎ជឹកធានាបើងើខ្ញុំវាយហូបហើយគឺជញ្ជក់មាត់ជញ្ជក់កខ្ញុំធានាឲ្យឆ្ងាញ់តែសាច់នេះមិញជ្រូកខ្ញុំអត់តាមបានលេងទឹកទេណាសំតោអូអានេះគប់ចឹងហ្មងអាហ្នឹងអាចនឹងទុកធ្វើជាអាវុធរបស់យើងទៅថ្ងៃក្រោយដាក់រួចហើយណែអីដាក់រួចហើយអត់យកទៀតណាយូវិញអូខាតងាប់ហាអស់សាច់អញលីងណាប៉ល់យកនេះគាត់ផ្លោងផ្លោងហ៎អីកំពុងឈឺកហងផ្ដាសាយបងប្អូនសាច់ឡើងផ្លោងយ៉ាជួយបាត់ស្អីមិញពីបាត់អីនៅនឹងមិញដាក់សាច់ហ្នឹងມັນចាក់ទឹកទេមិញរូបនោះវាមិនមែនដាក់ចឹងផងណ៎ទេមែនអូបាត់ទឹកទេគឺដល់ទឹកទេបាត់ណាប្រៃអេនំប៉័ងជូរដៃបាត់ទឹកទេបាត់ទឹកទេបាត់ទឹកទេបងប្អូនបាត់ទឹកទេ Where are youCome on. Na khai chap. Here we go. All right. A hot dog and a coffee. Hey, hot dog đã khai chap rồi.ចាំដល់ស្អីស្រួលមិនចាពេលហ្នឹងមិនទិញស្មានហ្នឹងគេបិទហើយនឹងហាងយើងបិទតែម៉ោងម៉ែនគឺម៉ោង12ត្រឹមហ្នឹងនេះម៉ោងខូចម៉ោងនោះខូចតែម៉ោង12ហ្មងអញ្ចឹងណាតែប៉ុណ្្នឹងដែរដាក់ទាំងតែហត់ហើយដាក់មកទៅស៊ី
All right. One more coffee. Đây, lấy chấm mấy à? Đã có cà phê châu rồi. All right. Cho rau thịt. Mới phong đã mới chứ. Phong đã cà phê ấy mùi này. Thơ vẹn bên ta cái thả kế đó. Té được phư dân ngôn à. Nhưng lúc phong đã cà phê thế chứ mà nhỉ. All right. Here is your drink. Thanks, man. You're the best. Thank you. Wait. What? Who's there behind you? What? Oh my god. What the frick? À nó lấy nó ra lui. À nó ra lui. À nó lấy. À ra lui hột mặt. Thọc tiếp. Ồ. Anh ấy thọc tiếp chuyện anh ngọt cả sạc cam tiếp à. Xì chả hột rồi. À bọc biến. Ô anh. Ô anh. Nên cứ bắt anh nhà anh. Tục năng mò à. Này nhớ nhá chạy anh mò à. Ừ. Ê tục năng rồi chạy chừng quá nhỉ. Tục chạy với đáy bia. Tục năng tục năng. Chào chói mẹ nó chào. Với tha bình nạc ấy nó khó dưỡng ấy không nghĩa ngọt rồi. Chào miên quá ghê mà. All right. I love the smell of the rain. Oh, got to chat da cắt phlieng á. One hot dog. Okay. Lettuce and ketchup. Thế cả hot dog này chẳng à. A cold soda please. À nhà trong sai khoai khoai long đấy nè. Hot dog mà nhỉ. Trời mẹ ơi, à nó bị nhẹ ấy nha. Tham vi lui rớt tới, xong khán vi bị nhẹ, tham miên bên nào đừng khói ấy không phải khmoi phòng. Đó có à. Xì rõi lối hốt pro nhưng mà bà lại cho ai khai khám áo chứ. Ừ, nông băng hớ. Nông băng hớ bán. Nông băng hớ bán nhóm bờ ra. Ừ. Chị ạ. Oh, wait. Oh, anh ấy master. Từ lo mà ơi, khát tiết ra anh ơi. Nhìn anh ấy không có tục là. Nhưng sẵn sàng, mau chanh tử năng đấy. Liên tạo cái rồi. Ừ, dạ, ô, chủ đây xong tổ. Xong tổ chủ đây mình. Chủ ăn nó băng á phụ. Ăn nó băng ấy bro ơi. Chẳng tích. Chủ ăn nó băng xí ra. Chủ ăn nó băng là nào ấy. Ủa, đi miên nốt mùi nữa nè. It's really scared. I'm really scared of him. I can't take any more. But have you cried nè. Ồ. Oh. Vì thòm lên bài mà rốt bạc. Nó nông băng hả? Hạp lịt hả? Ăn miếng nông băng à? Này. Ồ, oh, bỏ trò luôn. À chà dạm nữa. Nó băng chú bên tia. Có bao cái khơi này. Nó mùi thiệt mình. Bỏ trò mà mình bắt nào đây. À chà dạm nữa. Hai. Mình dối rồi phải chứ này. A cold soda. Đẹn. Màu. Sang sai kia năng mẹ nè. Ăn miếng thuyết bắt. Ui. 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 Chọc bác sẽ vô mọc lần này mình. Thật ạ. Lôi. Ờ. Vậy thật. Ờ. Anh không phải chọc anh thật. Ê. Miếng anh đừng khởi tiết. Ăn miếng này nè. Sang sửa ấy. Sure. And you're scared working here alone. After you ring what happened to the last guy. Vì xui dân tham. Mẹ rõm phây ọt. Và tôi bị dân bạn đang rương ra đây cả tờ lưu à. Mình ơi. Bộ lực đại thua ca là nâng vì muốn á. Lấy.
កើតអីមិញបងសួរថាគាត់នោះទៅបាត់អត់ដឹងខ្ញុំអត់ដឹងទេអូវាជាមិត្តភក្តិរបស់គាត់នេះមកទិញហើយគេថាគាត់មើលទៅរឿងចម្លែកចម្លែកនឹងកើតរឿងអីទេបាទគាត់ចាប់ដើមសម្ហើសម័យឃើញខ្មោចឃើញខ្មុំអីចឹងហើយពេលដែលខ្ញុំចង់ក្រោយដែលខ្ញុំបានជួបគាត់នោះជួបវានោះអខ្ញុំអាចមើលឃើញពីមិត្តភក្តិរបស់ខ្ញុំនោះគឺគាត់មានការភ័យខ្លាចខ្លាំងណាស់មើលតាមខ្សែភ្នែកទៅបាទអរអីខ្ញុំត្រូវទៅលុយសំខាន់លុយសិនកូនម៉ែយអូយ my god អូយខ្មោចមែនខ្មោចមែនខ្មោចមែនបាត់ហាងបាត់ហាងបាត់ហាងម៉ែអើយអញទៅផ្ទះអើយមែនម៉ែអញទៅយ៉ាងទៅអើយអូយអូយកាត់មកទៅផ្ទះទៅផ្ទះទៅផ្ទះខ្មោចមករបស់កាច់ខ្មោចខ្មោចខ្មោចមែនអូយឯទៅណាអូយទៅណាកើតអត់មានផ្លូវទៅទេខ្មោចខ្មោចអូយខ្មោចមែនខ្មោចមែនអូគប់មិនដឹងអូយខ្មោចមែនខ្មោចមែនច្បាស់ណាបងប្អូនណាខ្មៅមិញអើ my wife just left me ហាប្រពន្ធអត់ចោលកាត់អីអីខ្ញុំត្រូវការរបស់ម្យ៉ាងដើម្បីប្រវត្តិការឈឺចុកចាប់ឆ្នាំកដោអាមែនទេអូចាំផឹកស្រា5កំប៉ុងហើយតិចមួយអូយអានេះទៅយកប្រវត្តិយើងទៅ Be careful with that អាស៊ីនប៉ាំងអត់ចឹងអានប៉ាំងស៊ី1ចាំងចាំងងត់ឲ្យស៊ីឆ្នាំកដោមែនមកមានឆ្នាំកដោឲ្យវាស៊ីគេរត់ចោលរត់ទៅជីវិតរបស់គេគេមានសិទ្ធក្នុងការរើសបើគេចង់ទៅ let her go please nothing to care about do you know one ជាមួយដល់ឃើញអីមកហូអ៊ំប៉ាអឺប៉ាអឺចាំនឹងស្រា5កំប៉ុង5ដបអ៊ំប៉ាអឺ Okay the last one is coal wait អាស្រានោះមានគ្រឿង coal គេទីជាអីដែរទីជាយកនោះណាទៅមកទីជា Thanks អូយខ្លាចខ្មោចអាព្រឺក្បាលទៅផ្ទះសុំអូយកាត់អីទៀតមកម៉ោង12ដល់ម៉ោងវត្តហាងអូដល់ម៉ោងវត្តហាងអូចូល day 2អូថ្ងៃទី2 Wait What អូអានោះមកទិញទៀតហ៎អាចោអូអាចោហេអញតន់ឲ្យលុយអញណាយក hot dog មកស្រាទៀតហ៎លុយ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 I won't serve you again unless you pay me. យើងត្រូវការយកលុយសិនបានយើងលក់លក់ឲ្យវាណាបងប្អូនលក់ឲ្យវាមិនបើវាមិនតន់ឲ្យលុយយើងមិនណា Did you refuse to serve your master? What? Master, គាត់នឹងស្អីគេត្រូវអីយើង You made a huge mistake. You will pay for this. អូវាថាវាជា master វិញវិញក្បត់ក្បត់ជួយក្បត់ទៅណាដែរអូអានឹងគុំយើងណាបងប្អូនគុំយើងយកលក់ឲ្យវាវាថាវាជា master master អាចជាគ្រូអាចជាមេឬអាចជាស្អីម្យ៉ាងអញ្ចឹងវ៉ៃកាន់ក្បត់ទុកអាហើយរបស់អញគប់មកឯងអូអាមកផងមកស្លាប់យើងឯងអូ I don't know bro Oh this is getting kids get too scary bro ទុអូយ What is that what is that what the freak ម៉ៅម៉ៅកន្លែងនេះមិញអូ I should run and look at it Oh my godDid you know the crocodile can't stick their tongue out? What? ក្រពើអាចលៀនដាត់ Why? វាអាចទៅបានទេក្រពើអាចទៅបាន Why? Can I get two burgers? មួយជាមួយស្ពៃក្តោបមួយទៀតជាមួយនឹងទឹកប្រទេសហើយជាមួយនឹង Wait I should ask him again Wait, wait, wait.ឯងស្បៃកដោបអូខេទាំងអស់មួយទៀតឈីសអរេមួយមានទឹកម្ទេសហើយមួយមានអាទឹកលឿងលឿងនោះឈីសវ៉េត I can do this
Wait. Alright. I think something is gonna happen. Be careful. ខ្ញុំគិតថាប្រហែលជាអាចនឹងមកសម្រាប់យើង Do I have cheese? Nope. ដើរកាត់តាមនឹងទៀតចង់ខ្លាចកន្លែងហ្នឹងហ្មងវ៉េត I need meatแม่น่ะខ្ញុំចង់ខ្លាយកន្លែងហ្នឹងអាមីតយកមកហ្នឹងអាយច្រឡំបោះចោលឈីអូហាក៏មាននឹងអីហ៎មកសាច់មួយMy car. All right. Ui, good clutch. Nhưng mình cả clutch chỉ khẳng ngay lời. Mình clutch mấy nhà khơi khoai sổ sổ hình chẳng. Cheese này hai bột. Mới cái một điệtโอเคสไปกระดาบใครจับเตะมาสไปกระดาบขโมยไอ้ดังเนยจุ่มวิ่งดังเนี่ยต้องให้ไปปลายจึงกรุบเปลืออะไร Done smell like a good burger fancy burger น้องปีนยองจังเลยเจ็ดทวีน้องเต้นเนี่ยยิ่งใหญ่แมนยิ่งคลายน้องมาหัวยิ่งกางกวาดหายซะมายิ่งกุบยอมองอันนั้นไอ้ดังมาเทือกบ้านจึงกรุบเปลือអូប៉ែនឹងមកទៀតនេះប៉ែនេះយើងសួររស់សួរពីមុនអត់ព្រមឆ្លើយមួយយើងសោះ Beer a hot dog with mustard and ketchup please ប៉ែនឹងមក What should I do? Something gonna happen here soon ខ្ញុំចង់ត្រៀមទុកមុនអ្នកទាំងអស់គ្នាកុំឲ្យខុសបាត់នំប៉ាំងទៅណាទៅនំប៉ាំងមកទៅខាងសាយហ្គេមមកធ្វើយើងបាត់នំប៉ាំងដើម្បីយើងទៅយកឃើញអាខ្មោចនៅនឹងទៀតត្រៀមហេឡូម៉ែណាចូលយកមកដាំងឡាវ៉ៃกลัวคลายใหญ่แมนมันกลัวจะย่อเสียหายดักแต่นั่งละมองAll right, done. Thanks. Did you hear about the guy that died in the crashcar crash yesterday ចឹងអត់មានគ្រោះថ្នាក់ចរាចរណ៍ត្រឡប់ឡានកាលពីម្សិលមិញគ្រោះថ្នាក់ចរាចរណ៍ឡានណាបាទបានស្លាប់កាលពីម្សិលមិញយើងហាក់ជាដឹងហ្នឹង I hear his wife left him for another dude អូគ្រោះថ្នាក់ចរាចរណ៍អូនិយាយតាក់តងជាមួយអាមិញវាថាវាជា master យើងហ៎ថាប្រពន្ធវាចាក់ចោលវាអេមែនអាមួយផឹកស្រាប្រាំងប៉ុងមិញហ៎ប្រពន្ធវាមានសហាយបាន Police found alcohol in his blood no ថាស្អី Don't drink and drive I guess អូអានឹងមកឲ្យអ្នកទាំងអស់គ្នាជំនឿសាច់រឿងហ្នឹងដឹងសម្រាប់យើងហ្មង I should be more careful ថាស្អីប្រាំងកំប៉ុង
វាវ៉ាចាស់តែមួយនិយាយប្រាប់យើងហ្នឹងហើយអូសៃមកម្ដងអូយ៉ាអូតោះសៃមកជួសវត្តពីដៃមកអីសិនវាពី something មកវាអរ៉ៃ No way Oh my god ខ្ញុំខ្លាចតែទ្វារក្រោយហ្នឹងមែន One coffee please I have to study all night Joy ប៉ះកាហ្វេមួយកែដើម្បីរៀនតោះភ្លឺបែកទេចង់ទៅជាជក់មាត់គេទៀតប្រហើនណែលឿនណា I have some strange story about this place តើគាត់បានឮមើលស្ដាប់ដឹងរឿងពាក្យរឿងចចាមរាមដែលចម្លែកចម្លែកនៅកន្លែងនេះតើវាជាការពិតអត់ហើយវាយធ្លាប់ឃើញវាអត់យើងធ្លាប់ឃើញអីឃើញអីគេខ្មោចមែនគាត់ថាអត់អីទេគាត់យឺតតែគាត់ប្រញាប់ទៅមកលុយលុយហីយโอ้ my god มาสู้อั๋นแต่เรื่องจังๆไอ้ระบอกาจนี่มันสู้เรื่องใสสะอาดนิยายเรื่องไอ้ GTA 6 C มาอดนิยายแต่เรื่องขมุ๊ดไอ้ถือการนี่ไอ้ผองอู้พลิกกังวดเวทอ่ะมวยพักเสียแผงฟองทีละ What one burger and cheese and a cool beer cold beer all right burger with cheese oh my god oh my godI don't like this. Oh my god. What? Not sick, man. I'm not feel safe here. Nhưng thấy bị chặt khổ pê trong khả năng bác thuyền mà sẽ lạp dưỡng. Khi nhìn tục vật lương xe bây. Mì rưỡi cái nhau mặc lại chứ.โอเคกังวดมาใจมาจ่ามาบุดยะยะจุกวดยะยะมึงปะเออไอ้ชูชูชูใบดอมอู้ดอมตันแล้วThanks. Here we go. Okay, thank you. Stay safe. Stay safe, Tira. We need to hear some other people. Hey, what are you doing? Clear the mong. Ooh, that clear there, Anh ơi. Okay. We change my chat. We're going up, mong. Okay. But we're going up. We're going up. Ooh.ខ្លួនច្រាចោអូខ្មោចអូទីខ្មោចស្រីនឹងខ្ញុំគប់គាត់មកតាមិញអូខ្ញុំភ្ញាក់ខ្ញុំគប់មកគាត់តែមិញខ្មោចគ្រូថ្នាក់ច្រាចោប្រពន្ធអាមួយនោះអឺមែនទេមែនវ៉េតមែនទេបានន័យថាអាអ្នកគ្រូថ្នាក់ច្រាចោនឹងអាអ្នកផឹកស្រាប្រាំងកំប៉ុងវាយើងនោះមិនដឹងប្រពន្ធវាមានសហាយរត់ចោលហើយវាផឹកស្រាគ្រូថ្នាក់ច្រាចោអូហ្នឹងហើយហ្នឹងហើយអញ្ចឹងខ្មោចនឹងខ្មោចអាមួយនឹងអញ្ចឹងហ៎ហេប៉ុន្តែវាទៅលឿនមែនចាក់ខ្មោចឡងយើងពីដបងពីណាគេអត់ហើយ One here joke about pizza តោះមានរឿងអីក្ប្លែងតាក់តង pizza នេះប្រហែល To cheese give me a coffee and how about we catch up Bye គួរយកនំប៉័ងមកទុកកន្លែងហ្នឹងឲ្យបានច្រើនព្រោះខ្ញុំស្គែកន្លែងហ្នឹងមែនតើគប់ក្បត់ចោលហ្មងអូខេក្បត់កុំបោះចោលក្បត់កុំទុកឆ្ងាយទុកហ្នឹងឯងយើងលេងត្រូវឆ្លាតបានមិនមែនប្រភ្លើនដូចហ្គេមណា
ពីណាគេដាក់នំប៉ាំងនៅហ្នឹងអ្ហ៎វ៉េតបាត់នំប៉ាំងអស់លីងអឺនំប៉ាំងខ្ញុំយកមកទុកហ្នឹងមែនថាបាត់នំប៉ាំងបាត់មែនបាត់នំប៉ាំងឯងនំប៉ាំងខ្ញុំអត់ទាន់ដាក់ណាមិញវាដាក់អូតូអុយកន្លែងកាហ្វេដូចមានស្អីមួយយ៉ាងចាំហ្នឹង We go thank you អូអញផតមួយទៀតអញអើយកាន់កំស្អីទៀតដល់ម៉ោងសម្រាប់ទៀតអូដល់ថ្ងៃទី3អូខេថ្ងៃទី3 the last one ស្គមថ្ងៃចុងក្រោយអាព្រឺក្បាលឈប់ធ្វើការថ្ងៃហ្នឹងធ្វើការថ្ងៃហ្នឹងទៀតទេឈប់ហើយរៀងហើយអូយឃើញសមោលខ្មោចនឹងក្រោយនោះមិញមែនតែខ្ញុំឃើញសមោលពីក្រោយយប៉ែនោះមិញអរ៉ៃអូខេ I see you still here បាទខ្ញុំនៅហ្នឹងតែមានហ្នឹងហីបាទខ្ញុំចូលចាត់ការងាររបស់ខ្ញុំហ្នឹងហីបាទប្រាក់ខែបានមកសំរុំ2.5 ទេតើ Soda burger and everything what Soda មួយ burger មួយ and everything ហាចង់បានអីចង់បាននឹងជីវិតខ្ញុំទៀតមែនអូខេអញចង់មកចង់រហូតប៉ាអើយើងអាចនឹងមកហ្នឹងហើយយាយប៉ែហ្នឹងតែមានសហាយប៉ែហ្នឹងហ្មងសូដាពីនេះមកទៀតបាគាចៃអស់សាច់ទៀតបាគាណែគឺអស់សាច់បាត់ហើយប៉ាអើចេញមកតែការសាច់មិនមែនអាហ្នឹងទេអត់មានស្ថាច់ប៉ុណ្ណឹងអឺអស់ហើយយើងធ្វើម៉េចប្រាប់គេមានហតដកអ្ហាហឺអស់ហើយយើងធ្វើម៉េចប្រាប់គេកើតអស់សាច់ឯងចៃអើយអូសាច់នេះជ្រុងក្នុងប្រទេសអូនេះសាច់ណ៎នេះគាត់ធ្វើការអីណាដាក់ burger តាទេទេជួយធ្វើការ everything ទេធ្វើការ everything ដល់តំណង burger and everything you need a coffee too okay give her a coffee a coffee a soda a drink what is this what the freak អូយមិនយកនៅកដាលទេអញភ័យអើយSaya. Oh, this is not what I do the okay. Cheese is missing. What? Oh my god. Cheese. Okay.អូដាក់ទាំងអស់ហ្មងអីចែនេះអាស៊ីច្រើនមែនដាក់លើហ្នឹងឈីសខាច់ឆាប់ដាក់ហ្នឹងទាំងអស់ហ្មងអាដាក់ស្ពៃកាត់ហ្នឹងមកទៅនេះសាច់ស៊ីច្រើនស៊ីស៊ីបងប់ហ្មងអត់ទេនេះសាច់នេះបាត់សាច់នេះបាត់សាច់ដុំបាត់សាច់មួយដុំផ្ញើចំមាត់គីគីចំមាត់គីគីអ្នកញ៉ាំសាមកមកញ៉ាំសាមកពេលនឹងលោកអីភ័យ
ដាក់ស្ពៃបានអូយកទាំងស្ពៃទៀតណាខាច់ឆាប់ឈីសដាក់នៅមែនឈីដូចនៅដាក់ឲ្យទាំងអស់មកអស់ហើយ Thank you for your dinner That's not what I ordered Here a coffee Oh wait មែនណាខ្ញុំញ៉ាំយកសូដាមកបាត់ទៅហើយសូដាញ៉ាំយកទៅដបងហើយ Thank you I don't know if I paranoid man or I watch many too scary movie ថៃឃើញខ្មោចនៅក្រោយខ្ញុំទៀតមែន I have a feeling that somebody is following me around What ពីណាគេតាម I don't know A lot of creepy people around here បានអញ្ចឹងគាត់ថាគាត់មានរឿងមានមនុស្សចម្លែកវាយនៅកន្លែងនេះច្រើនណាស់សូមប្រយ័ត្ន Oh my god Take the knife មានអ្នកទេមកបាត់វត្តហ្នឹងហ្មង Hello See you what ពីណាគេទេមកទៅអីអូដេកមើលតិចដេកបើកភ្នែកវត្តដេកបើកភ្នែកមែន Wait I don't know Please I want to go home Please who's calling me bro Oh, I don't like this. I want to go home. Hey, man, can I get two cup of coffee, one hot dog, lettuce and mustard? Okay. No. Nhóm bật chia chặng chuột mẹ ta. Chẳng hả muốn nóng bị chuột cứ đi sang chẳng nè tóc nè. Rồi hốt bắt được chặp thơ ca. កាហ្វេមកនេះធ្វើការកាហ្វេមកធ្វើការម្ដងពីរយកធ្វើអីកាហ្វេវាមានមនុស្សពីរនាក់តិចសរសៃម្នាក់ទៀតនៅជាមួយយើងទៅអត់ហត់ដកហត់ដកដែរជួយនំប៉័ងចង់កាត់ចោលបានអូប៉ាងវត្តអត់បានណាក់ក្នុងស្មៀងឲ្យច្រឡំមកគេស៊ីប៉ាអឺเออดึกป่ะนุ่มปังเอาต่อเปิ้นจุดใดอ่ะสมโตหกคล้ายคล้ายเด้อหกว่าจุดใดคล้ายខ្ញុំអត់សុខចិត្តសោះអ្នកទាំងអស់គ្នាមានអារម្មណ៍ថាងប់គ្រប់ពេលវេលានេះKnow that butterfly drink blood, or is there an opinion? Why? I am main bai na thai ka phak chiem phak ai cha mien mong me sie chang. I always found them creepy. Choy ma na nhai butterfly. Mien bai ha tu sap chan na re. Kan ka wat tok krop pe nyom kan chang ai ne to. Oh my god. I'll kill you, bro. Okay, done messing around. Come out. Okay, ប្រកាសជមីអ្នកចេញតាមទ្វារបើមិនចេញតាមទ្វារចេញតាមពួចមក I don't know. អូក្បត់មិនដើរក្បត់ចេះដើរក្ដួយម៉ែវាអូយលីងលូតចេញតាមបួច Oh my god please I want to go home
ខ្មោចចុចតេឡេអើខ្មោចចុចខងតាចេះមានមកទៅដូចគោខ្មោចចុចខងតាប៉ាអើអូណូ Too hot dog ឆ្នាំនេះវាធ្វើយើងអស់ការអត់ធ្មត់អ្នកទាំងអស់គ្នាដើម្បីសម្រាប់យើងខ្ញុំកាន់ក្បត់ទុកចៃមកខ្ញុំចាក់ហ្មងណូ I can't do anything គប់ចោលហ្មងចោលវិញផ្ទះហ្មងអាអស់ហើយអ្នកទាំងអស់គ្នាបើឲ្យគេច្រឡំរហូតគប់ឲ្យទៅចង់ហ្មងមើលគប់ចូលច្រានហ្មងមើលអឺបានអឺដាក់កដៅហ្មងដាក់កដៅមកមានមេរោគស្លាប់មេរោគចឹងដាក់កដៅចឹងដើម្បីស្លាប់មេរោគអូខេគេណាខ្ញុំគិតពីសុខភាពគេណាខ្ញុំលើសំឡេងខ្ញុំ like បានហើយឡាអើយលឿនម៉េះរេអាជួអស់ហើយលឿនពេកអ្នកទាំងអស់គ្នាបាត់ក្បត់បាត់ហើយក្បត់នេះក្បាស់ណាបាត់ទៅពីមកក្បត់ហើយAlright, done. Thanks. People found his body, by the way. Oh, I'm going to go to the house. I'm going to go to the house. I'm going to go to the house. Man, take it all clear. I'm going to go to the house. I'm going to go to the house. I'm going to go to the house. People say he was stable over. Oh, step. Step. I'm going to go to the house. Step. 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 His body was in some bush.Bosses near the park, not far away from here. សាកសពវាគឺត្រូវបានគេយកទៅដាក់ចោលក្នុងគុកព្រៃអត់សូវឆ្ងាយពីនឹងទេ He was left to rot in his this rain អញ្ចឹងងាប់ស្អុយឲ្យលុយទាំងរាហាភ្លៀងអ្នកទាំងអស់គ្នា He didn't deserve what happened to him គាត់មិនសមអញ្ចឹងទេអ្នកទាំងអស់គ្នា keep the change, stay safe Okay I don't want to do this Come on, please ចាប់មកអើយយើងភ័យដោយសារវាមានអ្នកបន្លាចយើងអញ្ចឹងអ្នកទាំងអស់គ្នាអានឹងហៅបន្លាចជារាជប៉ែកនឹងមកទៀតណា What Oh my god You see them two don't you Oh ជប៉ែកថាអើជប៉ែកធ្វើ homework នេះខ្ញុំឃើញខ្មៅឥឡូវខ្ញុំឃើញដែរ What are you talking about I can see the fear on your face Okay គាត់អាចមើលឃើញជាមួយនឹងការភ័យខ្លាចនៅលើទឹកមុខរបស់យើងបានគាត់ថាគួរឈប់ធ្វើការទៅអូខេផឹកស្រាធ្វើការស្រាផឹកអូខេផឹកស្រាមួយគ្នាអូខេ That's fine មកបាយគាត់បោះចោលទេមកអូខេ Thanks Remember you're not alone in this I will see them sometime Stay safe ហើយចាំយើងខ្មោច I'm not scared bro បដួយមកចុយសៃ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 មិនឃើញស្អីមិញលោតផ្លោតមិញលើជាងលើដបូល Oh my god Oh my god ស្អីលើដបូលមិញអាប៉ែកនោះមកទៀតស៊ីទៀតចុយណែមានរស់ស៊ីទេ Okay I have another good for you one why did the hot dog marry his wife What hot dog មិនបានរៀបការជាមួយប្រពន្ធគាត់ I don't knowHe had great burn. He had great burn. A burger and cheese.
a burger and a cheese. Alright. Empat ke? Oh no. Ao kau. Mình có mấy cái bài ơi. Mới nhặt bài, trả lời bài. Ừ, chắp ra bài nha tóc nè. Ờ, chừng cốc không mà thế. Ừ. Ừ. Oh no, this is strange. Okay, a burger and a cheese. Hey, a burger and a hot dog. I mean that, yeah. Burger đã ấy. Mấy chân luôn. Ý, tôi đã chi tiết ớt phép không à ơi. Đó là nè cái thường trắng ấy ớt phép hay nó tham tia tham cào ý. Sao mấy con này à. Con gì cho ba ớt. Ai vừa rơi bên nâng à. Không biết phép ta thở ca ai phỏng. Đó đã chi mà cái vô. Ai xem là vô sạch tập phần nâng. Hắn đã tập thử mới rút tập tay tập ai tiệt tàng vào vậy. Bắt chi thế nào ha. Mình thở ca bia chỉ nịch. Cục trọng xe thế nào anh ơi. Rồi men. Mày bà đam vô. Thì chè hết cái linh hết cả nữa. Trời, cái plow nè. Here we go. Cheers. Thank you. Please, nhìn trong tới tia vinh, nhìn giấy men. Nhìn trong tới ca tia đây, please. Lưu xe mình nhìn lại. Mẹ, tôi đang chế lưu xe mình nhìn lại. Đánh phương bọt. I'm dead here. Oh my god. Nhìn lại dọc đâu ấy. Oh, I don't like this, please. Anh sang xa ya, có bài cho em ra ya anh. Why? Oh my god. Why? Oh my god. What is this? This is the best, bro. Come on. Wow. This is the best game I ever play. Ai tha có bãi mèn ba game này ở cha nhom thon anh chị mèn này con nhom mà đăng tể nhom dây lên nha mày nhở mày hấp tục mày I don't know bro game này lỗi này con kia nhom chơi chặt biết thôi nhưng phơi mà đong tinh đong tinh này con kia biết bật lá chứ đôi dương là mưa không mau chừng mà đôi dương bê khai dương khai dương không mau chừng tay đập bê dương mưa không mau yếu biết thôi dương khai hai mũi tiết dương đã khai không mau chừng bật tay nè đập tay kinh dễ đã khai không mau kia bật lá kinh dễ tới dương sập lưới cái thôi dương khai chừng anh nói gì cả phải là hai mũi tiết ca dân được mấy cha khi thắc khi mọi khi ấy anh nói còn phải là dân thơ dân khai được nè ở đây chẳng nhóm bất chia tập bài chạm thế bên đây lên game với job nhóm sự không ta nhóm đồng minh game bài chẳng tiết lên chung này toàn thế à quân chiến khi dân minh sản phẩm po có đôi chia minh cho ba lấy anh nhóm comment khang cao bán bạn bạn xin chia minh cho ba lại comment ban hay nhóm quân mình ta sản phẩm ca tam nan tu sản phẩm bao phong toàn thế chia sẻ nhẹ đại ban có phong tự tưng rong chan mỗi bị tổ chim bạc bị pro nó không chỉ là bị pro này bạn chẳng có click nhé các bạn like các bạn chờ hãy subscribe bài rùa đăng hãy xem po game ấy hãy comment ở khang crom video này bạn chẳng miễn tập đăng này các bạn thấy ở quân sơn la ca tam năng sơn la chỉ mỗi nâng game lụa nung burger mà chưa bạn lụa hot dog chẳng miễn cho bỏ like comment ở khang crom bán nhiều chụp nên không video này bạn chẳng biết xem bạn video xong một quân nâng song group đi chụp nên video này bye bye.